ท่านอนลูกที่เราไม่ใช่เราโมไซโต้เป็นตะนาฮอปต์ลูกโป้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 จ้าไปเลยเกไปเลยบ้านทาไปเลยดอกอ่ะจุงไปบ้านทาที่ผมซอดนะผมชนะไอ้เฉาผมก็จัวเจ้าอลีนี่ขอผมล้างจัดตีแดดได้อยู่ป้นนึงอ่ะจ้าจ้าให้มันถูกจ้าให้ผมยาวสอบบ้านไอ้จึงค่ําบ่ខ្ញុំធ្វើអស់ពីវិជ្ជានោះខំដាំហើយចាដល់កន្លែងណាហួសឲ្យខ្ញុំហួសនៅកន្លែងណាឥឡូវហ្នឹងជាជឿនៅកន្លែងណាកើតខ្ញុំនឹកឃើញកំសត់ពេកអត់បាយ3 4ថ្ងៃហ្នឹងហើយត្រឡប់ជ្រៅចោលអង្គុយស្ងៀមអង្គុយមើលមិនដឹងធ្វើមិនធ្វើម៉េចឲ្យខ្ញុំទៅឯងពីគាត់ទៅពីនេះខ្ញុំមកមកពីពីអ្នកយាយអើលោកត្រីនេះអូនកូនជួយទៅហ្នឹងហើយហ្នឹងហើយត្រូវឲ្យមិនឲ្យនៅណាឡូវឈ្មោះដាច់ចោលចោលខ្លះណាដោះឲ្យតាគាត់ខឹងគាត់កាប់ចោលទៀតកាប់ជែកកាប់អីចោលគាត់ថាមិនហួសនៅជិះឃឹមអីតែឡូវកូនឈើនឹងស្ទឹងថាឆ្នោតឲ្យសុំឲ្យគេដកស្ទឹងឲ្យដករីចោះបើលឺថាលោកជួយយ៉ាងណាខ្ញុំអមមកអានេះបើគេគេដាំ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 បងខ្ញុំអត់បានគេយកអាលេសហ្នឹងយើងចាប់ចងយើងទៀតឲ្យកុំអត់គេមានអត់ទេខ្ញុំមកឆ្លោតអូសួរគាត់សួរគ្រួសារបានហាមគាត់ដែរចាគេដាំហើយយើងកុំប៉ះតាមគេយើងរកសោះហើយឲ្យច្បាប់ខ្ញុំអត់មានជេរបន្តិចអីក៏អត់ដែរមានថាខ្ញុំមិនជេរល្អក្នុងនាមលោកស្រីជាបេក្ខជនការពារសិទ្ធិមនុស្សយល់ឃើញថាមានការប៉ះពាល់ដល់សិទ្ធិមនុស្សយ៉ាងណាដែរបាទក្នុងការឈូសឆាយក៏ដូចជាគម្រោងដេញបណ្ដាញទេសវិជាប្រដ្ឋចេញពីលំនៅឋាននេះបាទនៅពេលដែលយើងនិយាយអំពីសិទ្ធិមនុស្សគោលការណ៍ចម្បងគ្រឹះនៃសិទ្ធិមនុស្សគឺសិទ្ធិនៅក្នុងការទទួលបានដីធ្លីរស់នៅផ្ទះសម្បែងរស់នៅដោយសមរម្យជំរករស់នៅដោយសមរម្យបើសិនជាប្រជាកសិករយើងអស់ដីធ្លីគឺអស់ជីវិតគឺអស់ប្រឡឹងគឺអស់សិទ្ធិទាំងអស់ដូច្នេះអ្វីដែលជាការឈូសឆាយនេះទៅដោយក្រុមហ៊ុននេះគឺរដ្ឋត្រូវតែមានការទទួលខុសត្រូវហើយយើងសូមឲ្យរដ្ឋយកគោលការណ៍របស់រដ្ឋដែលឲ្យទៅពេញសម្បទានឲ្យក្រុមហ៊ុនទៅលើញើសឈាមរបស់ប្រជាពលរដ្ឋនេះសូមឲ្យបញ្ចប់សិទ្ធិប្រជាពលរដ្ឋទទួលបាននៅដីធ្លីរស់ដោយភាពសមរម្យគឺជាសិទ្ធិសកលហើយដែលមានចែងក្នុងរដ្ឋធម្មនុញ្ញជាពិសេសសម្រាប់ស្ត្រីចាការឈឺចាប់របស់បងប្អូនយើងនេះជាការទទួលខុសត្រូវតធួនរបស់រដ្ឋាភិបាលដែលក្នុងនាមខ្ញុំជាអ្នកតំណាងរាស្ត្រហើយដែលក្នុងនាមខ្ញុំជាអ្នកការពារសិទ្ធិមនុស្សនេះខ្ញុំយល់ឃើញថាកំហុសរបស់រដ្ឋាភិបាលធ្ងន់ធ្ងរណាស់ហើយមិនយឺតពេលទេបើសិនជារដ្ឋាភិបាលពិតជារដ្ឋាភិបាលការពារសិទ្ធិមនុស្សមែនសេចក្តីសម្រេចរបស់រដ្ឋាភិបាលគឺត្រូវតែត្រឡប់មកវិញមើលខុសមើលត្រូវឲ្យប្រជាពលរដ្ឋយើងរស់នៅលើដីនេះឲ្យមានសមធម៌ហើយនៅឲ្យមានយុត្តិធម៌ជូនប្រជាពលរដ្ឋយើងផងមីងគាត់នឹងបានបានទៅពីដែលលោកបានទទួលរងគ្រោះនៃការឈូសឆាយពីក្រុមហ៊ុនកម្មត្រីហើយការឈូសឆាយនេះទោះបីជាមានការអនុញ្ញាតក៏ដោយពីក្រសួងពីរដ្ឋាភិបាលគឺឲ្យត្រឹមតែទៅអភិវឌ្ឍទៅលើដីចំនួន2400ហិកតាទេហើយក៏នៅក្នុងសេចក្តីសម្រេចរបស់រដ្ឋាភិបាលក៏បានមានដាក់លក្ខខណ្ឌដែរនៅក្នុងចំណោមលក្ខខណ្ឌទាំង8គឺលក្ខខណ្ឌ1គឺលក្ខខណ្ឌទី4នេះគឺអ្វីដែលជាប្រភពទឹករបស់ប្រជាពលរដ្ឋគឺក្រុមហ៊ុននឹងត្រូវតែរក្សាទុកឥឡូវយើងមកដល់ទីកន្លែងនេះហើយនេះគឺជាប្រភពទឹកសម្រាប់ប្រជាពលរដ្ឋនៅក្នុងភូមិនេះទាំងមូលនៅក្នុងលក្ខខណ្ឌបន្តទៅទៀតគឺថាក្រុមហ៊ុនត្រូវដោះស្រាយបញ្ហារឿងសង្គមបើមានការប៉ះពាល់ដល់ចំណុចសង្គមនេះហើយគឺក្រុមហ៊ុនត្រូវតែមិនអាចយកអ្វីដែលជាសេចក្តីសម្រេចរបស់រដ្ឋាភិបាលយកមកអនុវត្តបានទេដូច្នេះយើងឃើញថាការប៉ះពាល់ទៅដល់រឿងសង្គមនេះធ្ងន់ធ្ងរណាស់ហើយរហូតទៅដល់ប៉ះពាល់ទៅដល់ដំណាំដាំដុះឥឡូវក្រុមហ៊ុនមកឈូសឆាយឃើញពាសវាពាសណីចា៎ប្រជាពលរដ្ឋគឺនៅដៃទទេសុខសាន្តអត់មានអ្វីមកបងជួយប្រជាពលរដ្ឋមានតែត្រាក់តរនៃរបស់ក្រុមហ៊ុនទេហើយ
ยังเคยหารถอำนาจคือเมาคือมันกาปีประชีพประวัติเมียนแต่โยนอำนาจระบักล้วนโยเมาก่มเรียมก่มหายสังกัดอ้อยประชีพประวัติเจ้งปีใดนี้ดำใบอ้อยบานเตจิกรรมสัตว์ระบักครมหนนี่ยังเคยหาก้าอภิวัตรแบบนี้คือการอภิวัตน์ตามตำปีนเศรษฐกิจรับพ้อนเอกตาแต่ดอกกรมพลมวยกรมพลสุดสัตว์หายปักพอดอกปัจจุบันยังเคยทางการอภิวัตน์นี่ชีการอภิวัตน์สำหรับอกญานิยมกรมพลนิยมมันแมนช่วยปัจจุบันตุยตาเกษตรกรตุยตามันไอลบบำบัดเพียบใครกรอหายนั่งคือชีการอภิวัตน์มวยดอกอักจิตทว่าบำพอ